គោរពនិងជម្រាបសួរត្រាល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាកណ្ដាលនេះដែរខ្ញុំឡើងយើងនៅអត្ថបទព្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាភ្ញៀវផ្លេចកាបូបដែលមានលុយរាប់ពាន់ដុល្លារនិងទូរស័ព្ទលើកង់3អ្នករត់កង់3ម្នាក់នោះត្រឡប់យកមកឲ្យម្ចាស់គេវិញគួរឲ្យសរសើរខ្លាំងភ្នំពេញជាការបញ្ជាក់ដែលកាលពីពេលថ្មីថ្មីនេះថ្ងៃទី11ខែសីហាឆ្នាំ2021នេះបើយោងតាមប្រភពវីដេអូរបស់បងប្រុសដែលជាអ្នករត់កង់3ម្នាក់បានធ្វើរឿងមួយដោយភ្ញៀវបានហៅកង់3ខ្លួនជិះរួចស្រាប់តែផ្លេចកាបូបលុយនឹងទូរស័ព្ទនៅលើកង់3ស្រាប់តែបងប្រុសរូបនេះមិនយករបស់ភ្ញៀវទេថែមទាំងតែរកជាពិសេសចុងក្រោយភ្ញៀវក៏ជូនលុយគាត់ចំនួន20ដុល្លារដល់ម្ចាស់កង់3ឥណ្ឌាទុកជាការលើកទឹកចិត្តផងដែរបើអញ្ចឹងសម្រាប់អត្ថបទព្រមានតកតងទៅនឹងអត្ថបទនេះក៏មានតែប៉ុណ្្នឹងជាចុងក្រោយខ្ញុំបាទក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរពលា